ូមស្វាគមន៍មកកាន់នីតិផ្លូវពិតសូមជម្រាបសួរទៅដល់ប្រិមត្តដែលកំពុងតាមដានស្ដាប់វិទ្យុគ្រូសា FM 99.5 ជាទីនឹករលឹកពេលនេះផងដែរនីតិផ្លូវពិតបានវិលត្រឡប់ជួបជាមួយនឹងប្រិមត្តសាជាថ្មីម្ដងទៀតដែលនៅថ្ងៃនេះខ្ញុំបាទនឹងលើកប្រធានបទមួយដែលទាក់ទងជាមួយនឹងភាពរន្ធត់នៃការដែលព្រះយេស៊ូវយាងមកយកកំណើតចង់នឹងថាតើអត្ថបទនេះមានតន្ត្រីយ៉ាងណាសូមស្ដាប់ជាមួយនឹងខ្ញុំបាទចន្ទាដូចតទៅប្រសិនបើយើងមិនយល់អំពីទម្ងន់នៃការអស្ចារ្យដែលព្រះយេស៊ូវបានយាងមកយកកំណើតជាមនុស្សទេនោះគឺដោយសារតែយើងមិនយល់អំពីទម្ងន់នៃភាពបរិសុទ្ធរបស់ព្រះជាម្ចាស់ការដែលព្រះយេស៊ូវបានយាងមកយកកំណើតជាមនុស្សគឺជារឿងដ៏គួរឲ្យរន្ធត់មួយនេះគឺជារឿងមួយដែលស្មើមិនដល់ដែលព្រះដ៏បរិសុទ្ធនឹងមានប្រជញ្ញៈគង់នៅអកលជានិច្ចបានស្ម័គ្រចិត្តមករស់នៅជាមួយអ្វីៗដែលមនុស្សស្ថិតអកលជានិច្ចនិងជាមួយមនុស្សដែលមិនបរិសុទ្ធភាពបរិសុទ្ធរបស់ព្រះជាម្ចាស់ធ្វើឲ្យយើងកោតខ្លាចទ្រង់ប៉ុន្តែប្រសិនបើយើងចង់ស្គាល់ព្រះជាម្ចាស់និងស្គាល់ខ្លួនឯងកាន់តែច្បាស់គឺយើងត្រូវតែចាប់ផ្ដើមស្វែងយល់អំពីកម្រិតនៃការដែលព្រះជាម្ចាស់ស្រឡាញ់ភាពបរិសុទ្ធរបស់ទ្រង់និងអំពីការដែលទ្រង់រក្សាភាពបរិសុទ្ធរបស់ទ្រង់ប្រសិនបើយើងមិនចាប់ផ្ដើមពីចំណុចនេះទេនោះយើងក៏មិនឲ្យតម្លៃចំពោះដំណឹងល្អដែរក្រុមការតាំងសញ្ញាចាស់មនុស្សឆ្លើយតបចំពោះភាពបរិសុទ្ធរបស់ព្រះជាម្ចាស់ដោយមានការភ័យខ្លាចនិងរន្ធត់ចិត្តនៅពេលដែលលោកមូសេបានជួបព្រះជាម្ចាស់គាត់ក៏ខ្ទប់មុខត្បិតមិនហ៊ានមើលចំទៅព្រះទេប្រមាណឆ្នាំក្រោយមកនៅពេលដែលគាត់ទូលសូមឲ្យឃើញពីសេរីល្អរបស់ព្រះជាម្ចាស់ទ្រង់បានមានប្រាប់បន្ទូលថាឯងពុំអាចមើលមុខអញបានឡើយត្បិតមនុស្សជាតិនឹងឃើញអញហើយរស់នៅមិនបានទេនៅពេលដែលគេបានយកហឹបនៃសេចក្តីតាំងសញ្ញារបស់ព្រះជាម្ចាស់ត្រឡប់មកពីអ៊ីស្រាអែលវិញព្រះអង្គបានសម្លាប់មនុស្ស 50,000 នាក់ព្រោះពួកគេបានមើលក្នុងហឹបនោះពួកគេបាននិយាយដោយអស់សង្ឃឹមថាតើមានអ្នកឯណាអាចនឹងឈរចំពោះព្រះយេហូវ៉ាជាព្រះដ៏បរិសុទ្ធនេះបាននៅពេលដែលស្ដេចដាវីតបានយកហឹបនៃសេចក្តីសញ្ញាត្រឡប់មកក្រុងយេរូសាឡឹមវិញព្រះអង្គបានសម្លាប់បុរសម្នាក់ដែលបានប៉ះហឹបនោះក្នុងមួយរំពេចនៅថ្ងៃនោះដាវីតក៏មានសេចក្តីកោតខ្លាចដល់ព្រះយេហូវ៉ាហើយក៏មានប្រាប់បន្ទូលថាធ្វើដូចម្តេចឲ្យហឹបនៃព្រះយេហូវ៉ាចូលមកអញបាននៅពេលដែលហោរ៉ាអេសេគៀលកាន់តែចូលចិត្តបល្ល័ង្ករបស់ព្រះអម្ចាស់គាត់ក៏កាន់តែបណ្ដឹងថាគួរទូលអ្វីដែរនេះគឺជាគំរូពីភាពនៃស្រីល្អរបស់ព្រះយេហូវ៉ាការខ្ញុំបានឃើញហើយនោះខ្ញុំក្រាបចុះដល់ដីមិនត្រឹមតែមនុស្សម្នាក់បានរន្ធត់ចំពោះភាពបរិសុទ្ធរបស់ព្រះជាម្ចាស់នោះទេប៉ុន្តែព្រះជាម្ចាស់ក៏មានប្រាប់បន្ទូលជាច្រើនដងអំពីចំណុចនោះដែរទ្រង់បានមានប្រាប់បន្ទូលតាមរយៈហោរ៉ាអេសាយថាតើអ្នកណាអាចស្ទង់ព្រះវិញ្ញាណនៃព្រះយេហូវ៉ាទ្រង់រាប់គេទុកដូចជាតិចជាងសូន្យទៅទៀតព្រះយេស៊ូវមានភាពបរិសុទ្ធរបស់ព្រះជាម្ចាស់ដែរនឹងបានគង់នៅជាមួយព្រះតាំងពីដើមមកម្ល៉េះនេះមានន័យថានៅពេលដែលព្រះជាម្ចាស់បានតាំងសេចក្តីសញ្ញាចាស់ព្រះយេស៊ូវក៏មានវត្តមាននៅទីនោះដែរព្រោះទ្រង់ជាព្រះនេះហើយជាមូលហេតុដែលបញ្ជាក់អំពីភាពរន្ធត់និងភាពអស្ចារ្យនៃការយើងមកយកកំណត់ជាមនុស្សរបស់ព្រះជាម្ចាស់ព្រះជាម្ចាស់បានចាត់ការមិនពេញចិត្តរបស់ទ្រង់នៅក្នុងព្រះគ្រីស្ទព្រះដ៏បរិសុទ្ធរបស់យើងដែលបានយើងមកយកកំណត់ជាមនុស្សបានមានប្រាប់បន្ទូលប្រាប់លោកមូសេថាត្បិតមនុស្សជាតិនឹងឃើញអញហើយរស់នៅមិនបានទេព្រះអង្គបានប្រសូតមកជាទារកមួយនៅក្នុងស្នុកសត្វមិនមែននៅលើរាជបល្ល័ង្កឡើយព្រះដ៏បរិសុទ្ធរបស់យើងដែលទៀមទាយ៉ាងបូជាមានឈាមប្រយោជន៍នឹងលោកបាបយើងនោះបានយើងមកយកកំណត់ជាមនុស្សទ្រង់បានអនុញ្ញាតឲ្យគេសម្លាប់ទ្រង់នៅលើឈើឆ្កាងព្រះដ៏បរិសុទ្ធរបស់យើងដែលបានសួរលោកយោបថាតើឯងនៅឯណាក្នុងកាលដែលអញចាប់តាំងបង្កផែនដីឡើងបានយើងមកយកកំណត់ព្រះអង្គបានប្រសូតមកនៅក្នុងស្រុកដែលមិនមានអ្វីពិសេសនិងបានធ្វើត្រឹមតែជាងឈើនៅក្នុងស្រុកណាសារ៉េតប៉ុណ្ណោះអត្ថបទនេះគឺដកស្រង់ចេញពីផ្លូវពិត .com សូមអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់នាទីផ្លូវពិតតាំងពីដើមរហូតដល់ចប់ដោយសារតែពេលវេលាយើងបានមកដល់ហើយនាទីផ្លូវពិតសន្យាជួបជាមួយនឹងប្រិយមិត្តនៅពេលក្រោយទៀតខណៈពេលនេះវត្តមានខ្ញុំបាទចន្ទាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយ៉ូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំ